ចាសសូមគោរពនឹងជំរាបសួរប្រិមិត្តពុកម៉ែបងប្អូនដែលនិយមប្រើប្រាស់ក្នុងសង្គម YouTube ថ្ងៃនេះដែរនាងខ្ញុំមានព័ត៌មានមួយមានចំណងជើងថាគួរឲ្យសរសើរណាស់តារាចម្រៀងខេមក្រាន់តាអាកាសធាតុចុះត្រជាក់ភ្លៀមស្រាប់តែនៅថ្ងៃបុណ្យណូអែក៏បាននាំយកភួយជាច្រើនទៅចែកជូនដល់អ៊ំអ៊ំរត់ស៊ីក្លូននៅតាមផ្លូវចាំមុននឹងចូលព័ត៌មាននេះសូមជួយចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានទៀតពីនាងខ្ញុំរត់រដូវរងាបានមកដល់ហើយដែលចាប់ផ្ដើមពីខែធ្នូរហូតដល់ចុងខែកុម្ភៈប្រទេសកម្ពុជាទទួលរងអាកាសធាតុត្រជាក់ដែលហៅថារដូវរំហើយក្នុងនោះដែរមនុស្សជាច្រើនហាក់មានការចូលចិត្តនឹងរងចាំរដូវរំហើយនេះដោយសារតែគ្មានភ្លៀងធ្លាក់និងមិនក្តៅស្អុះស្អាប់តែហេតុងាយស្រួលក្នុងការធ្វើដំណើរកំសាន្តដោយឡែកបើយើងក្រឡេកទៅមើលពីចាស់ចាស់ជរានិងជនអនាថាដែលគ្មានផ្ទះស្នាក់នៅនឹងគេនៅតាមចិញ្ចើមថ្នល់វិញគឺគួរពួកគាត់ពិតជាលំបាកខ្លាំងណាស់ព្រោះត្រូវរងនៅអាកាសធាតុត្រជាក់រងាញយញាក់ដែលពិតជាគួរឲ្យអាណិតអាសូរខ្លាំងណាស់ដូចនេះបើសិនជាមិនបានជួយដល់ពួកគាត់សុំក៏មើលងាយពួកគាត់អីដោយសារមើលឃើញពីការលំបាករបស់ពួកគាត់លោកខេមដែលជាតារាចម្រៀងដ៏ល្បីក្នុងផលិតកម្មថោនបានមានការលើកឡើងពីប៉ុន្មានថ្ងៃមុននេះថាភួយទុកជូនអ៊ំរត់ស៊ីក្លូខ្ញុំឮថាប៉ុន្មានថ្ងៃទៀតរងាខ្លាំងកាដូគ្រីស្មាស់មិនច្រើនទេប៉ុន្តែនេះជាក្តីស្រឡាញ់តបស្នងដល់អ៊ំពូមីងបងប្អូនប្រុសស្រីដែលបានគាំទ្រនិងស្រឡាញ់ខ្ញុំបន្ថែមទៀតនោះលោកខែបានបន្តទៀតថាបើបងប្អូនចង់បានចំណែកអាចចូលរួមបានមួយតែ3ដុល្លារទេអាចដាក់ចូលកង ABA ខ្ញុំបានប្រសិនចង់មានចំណែកយ៉ាងណាមិញដោយការក្រងទុកនៅថ្ងៃនេះលោកខែមបានទទួលនាំនៅភួយជាច្រើនមកចែកជូនដល់អ៊ំអ៊ំរត់ស៊ីក្លូនឹងបានជាការលើកឡើងថាគ្មានអ្វីសប្បាយចិត្តជាងផ្ដល់ក្តីស្រឡាញ់ដល់ចាស់ជរាទេសប្បាយចិត្តណាស់ទន្ទឹមនឹងនេះដែរមហាជនជាច្រើនបានសម្ដែងនៅអារម្មណ៍ពេញចិត្តនិងគាំទ្រជាខ្លាំងចំពោះកិច្ចការងារមនុស្សធម៌មួយនេះនិងមានការចូលរួមពីបងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនផងដែរកុំឲ្យខាតពេលយូរសូមប្រិយមិត្តរីករាយទស្សនាដូចតទៅចាប់ពលមានដែរនាងខ្ញុំជម្រាបជូននៅពេលនេះសូមចាប់តែប៉ុណ្ណេះសូមអរគុណសូមជម្រាបលា